សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការណែនាំនៃការវិវត្តសម្ភារៈ Project Next មកស្វែងយល់លើការផ្លាស់ប្ដូរលើសម្ភារៈទាំងអស់នៅទីនេះសម្ភារៈដែលមានគុណលក្ខណៈអាចបត់បានទាំងពីរខាងមុខនេះនឹងបង្ហាញនៅក្នុងសម្ភារៈ Attack និង Magic ទីមួយនោះគឺជា Sky Piercer ទើបដាក់ថ្មីថ្មោងបន្ទាប់ពីកែប្រែមួយអស់ដៃរួចឥឡូវវាផ្ដល់នូវការកើនឡើងថាមពលមានស្ថិរភាពជាងមុនពីការសម្លាប់Sky Piercer ស៊ីសង្វាក់គ្នាបានល្អជាមួយតួអង្គមានដែលមេផ្ទុះខ្លាំងគ្រប់រូបដូចជា Karina, Gushen, Saber, Candida និង Eudora ហើយមួយទៀតនោះគឺ Winter Crown ដែលជំនួស Winter Truncheon វារសាស្គីលដំណើរការដែលបង្កខ្លួនរដាលប៉ុន្តែបានធ្វើឲ្យប្រសើរឡើងក្នុងការមិនរំខានស្គីលប្រើបន្តបន្ទាប់ស័ក្តិសមសម្រាប់តួអង្គដែលជាប្រភេទ Damage និង Tank ដែលមានស្គីលប្រើបន្តបន្ទាប់ដូចជា Cho, Odette, Claude និង Sylvana